អនុញ្ញាតគោរពនឹងជម្រាបសួរប្រិមត្តទូរទស្សនិកជនដែលកំពុងតែតាមដាននៅលើកញ្ចក់ទូរទស្សន៍អប្សរាជាទីគោរពនិងជាទីមេត្រីកម្មវិធីអប្សរាការពិតសូមស្វាគមន៍នៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងមានកិត្តិយសណាដែលបានការអនុញ្ញាតដោយផ្ទាល់ពីឯកឧត្តមបណ្ឌិតអុករបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍន៍និងជនបទឯកឧត្តមនឹងមើលផ្ដល់បទសម្ភាសន៍ពិសេសមួយសម្រាប់ក្រុមការងាររបស់យើងតាក់ទងជាមួយនឹងផែនការយុទ្ធសាស្ត្រអភិវឌ្ឍន៍ជនបទឆ្នាំ2019ឆ្នាំ2023ដូច្នេះសូមជួបប្រវាងកិច្ចសម្ភាសន៍រវាងនេះខ្ញុំនិងឯកឧត្តមបណ្ឌិតទុយតទៅចាសសូមគោរពជម្រាបសួរឯកឧត្តមចាសថ្ងៃនេះជាកិត្តិយសណាស់ដោយឯកឧត្តមមានភាពមមាញឹកនៅក្នុងការបំពេញកិច្ចការងារជូនជាតិមាតុភូមិហើយអនុញ្ញាតឲ្យក្រុមការងាររបស់យើងបានជ្រៀតធ្វើបទសម្ភាសន៍ទៀតឯកឧត្តមអនុញ្ញាតជាកិច្ចចាប់ដើមនៃសនួរជាដំបូងសូមឯកឧត្តមអនុញ្ញាតជម្រាបជូនទៅដល់ទូរទស្សនិកជនថាតើសម្រាប់នីតិកាលទី5នៃរដ្ឋសភាយើងឃើញថាក្រសួងអភិវឌ្ឍជនបទយើងបានសម្រេចនូវកិច្ចការងារជាច្រើននៅក្នុងការកាត់បន្ថយនៅគម្លាតរវាងអ្នកដែលរស់នៅទីប្រជុំជននិងជនបទក៏ប៉ុន្តែតាក់ទងជាមួយនឹងបញ្ហានេះថាតើយើងកំពុងតែប្រឈមនឹងបញ្ហាអ្វីខ្លះទៀតឯកឧត្តមចា៎ជាបឋមខ្ញុំសូមសម្ដែងនូវអរគុណយ៉ាងជ្រាលជ្រៅជូនចំពោះវិទ្យុនិងទូរទស្សន៍អប្សរាដែលបានបន្តបទសម្ភាសជាមួយនឹងលោកខ្ញុំនៅពេលនេះខ្ញុំសូមជម្រាបថារាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីបានកំណត់នៅចក្ខុវិស័យនៃការងារអភិវឌ្ឍជនបទគឺកាត់បន្ថយភាពក្រីក្រនិងលើកស្ទួយកម្រិតជីវភាពរស់នៅខាងផ្នែកសេដ្ឋកិច្ចសង្គមកិច្ចវប្បធម៌របស់ប្រជាជននៅជនបទនៃកម្ពុជាយើងក្រសួងអភិវឌ្ឍជនបទដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលបានអនុវត្តប្រកបដោយជោគជ័យនៅផែនការយុទ្ធសាស្ត្រអភិវឌ្ឍជនបទឆ្នាំ2014-2018ដែលបាននាំមកនូវការប្រែប្រួលជាវិជ្ជមានអំពីស្ថានភាពនៃជីវភាពរស់នៅជាអាចខាងសុខភាពការរស់នៅស្អាតអនាម័យនិងសេវាផ្សេងផ្សេងសម្រាប់សាធារណជនដែលរស់នៅជនបទប្រកបដោយភាពសុខដុមរមនាក្នុងសង្គមគ្រួសារនៅជនបទសកម្មភាពជាច្រើនដែលក្រសួងអភិវឌ្ឍជនបទបានអនុវត្តរួមមានជាអាចទី1ស្ថាបនាថ្មីផ្លូវស្ពានបេតុងលូមូលលូជ្រុងគ្រប់ប្រភេទជួសជុលថែទាំផ្លូវជនបទជាលក្ខណៈខូបនិងជាលក្ខណៈប្រចាំកែលម្អកម្រាលផ្លូវពីគ្រួសក្រហមទៅជាកៅស៊ូស្ដារឡើងវិញនៅផ្លូវជន់បត់ដែលខូចខាតដោយទឹកជំនន់សាងសង់ទីទួលសុវត្ថិភាពសម្រាប់បង្ការគ្រោះមហន្តរាយដោយធម្មជាតិទី2ការផ្គត់ផ្គង់ទឹកស្អាតការអប់រំសុខភាពអំពីការរស់នៅស្អាតនិងអនាម័យត្រូវបានអនុវត្តក្នុងការលើកកម្ពស់លក្ខខណ្ឌនៃជីវភាពរស់នៅរបស់ប្រជាជនឲ្យបានល្អប្រសើរឡើងដើម្បីឈានទៅសម្រេច
នៅទស្សនវិស័យរបស់រដ្ឋាភិបាលដែលកំណត់ថានៅឆ្នាំ2025ប្រជាពលរដ្ឋនៅសហគមន៍ជនបទគ្រប់រូបត្រូវទទួលបាននៅការផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យគ្រប់គ្រាន់និងរស់នៅក្នុងបរិស្ថានដែលមានអនាម័យប្រកបដោយនិរន្តរភាពដើម្បីឈានទៅសម្រេចឲ្យបាននៅគោលដៅនេះដែរក្រសួងបានអនុវត្តយុទ្ធសាស្ត្រមួយគឺយុទ្ធសាស្ត្រស្ដីពីសហគមន៍ដឹកនាំការអនុវត្តអនាម័យទាំងស្រុងតាមរយៈការបំផុសឲ្យមានការផ្លាស់ប្ដូរទម្លាប់ដើម្បីឲ្យសហគមន៍ទាំងមូលឈប់បន្ទោបង់ពាសវាលពាសកាលចុតពិធីរបស់យើងគឺជំរុញឲ្យមានភូមិដែលឈប់បន្ទោបង់ការពួកដែលឈប់មានការបន្ទោបង់ពាសវាលពាសកាលឲ្យបានច្រើនហើយពង្រីកពីភូមិទៅឃុំទៅស្រុកទៅខេត្តហើយជាចុងក្រោយគឺប្រទេសកម្ពុជាយើងទាំងមូលខ្លាយទៅជាប្រទេសដែលលែងមានការបន្ទោបង់ពាសវាលពាសកាលតទៅទៀតទី3បង្កើនផលចំណូលបន្ថែមតាមរយៈផ្ដល់ជូនការងារមុខរបរអាជីវកម្មសហគ្រាសខ្នាតតូចតូចនិងសកម្មភាពសេដ្ឋកិច្ចដទៃជាច្រើនទៀតដើម្បីផ្លាស់ប្ដូរលក្ខខណ្ឌនៃការរស់នៅរបស់ប្រជាជននៅជនបទឲ្យបានកាន់តែប្រសើរល្អឲ្យបានតែប្រសើរល្អប្រសើរជាងមុនក្រសួងបានអនុវត្តវិធីសាស្ត្រអភិវឌ្ឍជនបទចម្រុះលើច្រើនវិស័យការងារដូចជាការងារសិប្បកម្មសហគ្រាសខ្នាតតូចមធ្យមការងារកសិកម្មការងារឥន្ទទាននិងវិស័យការងារខ្លះទៀតក្នុងគោលដៅជំរុញការអភិវឌ្ឍការអភិវឌ្ឍជនបទប្រកបដោយសក្តានុពលនិងអ្នកវានុវត្តយើងបានបំផុសចលនាដើម្បីប្រើប្រាស់សក្តានុពលរបស់នារីក្នុងការបង្កបង្កើនផលចំណូលក្នុងការបង្កើនផលចំណូលបន្ថែមសម្រាប់គ្រួសារនៅជនបទចំពោះបញ្ហាប្រឈមយើងបានកត់សម្គាល់ឃើញថាទោះបីជាក្រសួងសម្រាប់បានជោគជ័យជាច្រើនក្នុងវិស័យអភិវឌ្ឍជនបទដែលមានចែងក្នុងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជនបទឆ្នាំ2014-2018ក៏ដោយក៏នៅមានបញ្ហាប្រឈមមួយចំនួនដែលត្រូវបន្តដោះស្រាយតទៅទៀតដែរគឺការអភិវឌ្ឍរត់មិនទាន់ការកើនឡើងយ៉ាងគំហុកនៅតម្រូវការនៃការប្រើប្រាស់ផ្លូវនៅជនបទទេការអភិវឌ្ឍផ្លូវជនបទទទួលរងនៅការបន្ទុចបង្អាក់ដោយការដឹកជញ្ជូនលើសទម្ងន់ដែលច្បាប់កំណត់ការអភិវឌ្ឍជនបទនៅតំបន់ដាច់ស្រយាលដំណើរការ
នៅយឺតនៅឡើយការធ្វើចំណាក់ស្រុកដើម្បីស្វែងរកការងារធ្វើមានការកើនឡើងចំណេះជំនាញមូលដ្ឋាននៅពុំទាន់គ្រប់គ្រាន់ការយល់ដឹងអំពីបញ្ហានៃការរស់នៅស្អាតសុខភាពនិងអនាម័យនៅមិនទាន់ទូលំទូលាយនៅឡើយកត្តាប្រែប្រួលអាកាសធាតុបង្កទៅជាបញ្ហាប្រឈមមួយថ្មីដែលលំបាកក្នុងការដោះស្រាយទាំងសម្រាប់ហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅជនបទទាំងសម្រាប់ហេដ្ឋារចនាសម្ព័ន្ធដទៃទៀតដូចជាឥណ្ឌូស្រះជាដើមយ៉ាងទៀតការចូលរួមរបស់ស្ត្រីក្នុងការងារអភិវឌ្ឍក៏ទាមទារឲ្យមានការជំរុញនិងយកចិត្តទុកដាក់បន្តទៀតដែរហើយប្រភពហិរញ្ញវិទានសម្រាប់យកទៅអភិវឌ្ឍក៏នៅមានកម្រិតនៅឡើយដើម្បីជាដំណោះស្រាយហើយក៏ដើម្បីជាផែនការសម្រាប់ការងាររបស់ក្រសួងអភិវឌ្ឍន៍ជនបទនៅក្នុងនីតិកាលទី6នៃរដ្ឋសភាដែលអនុម័តរបស់រាជរដ្ឋាភិបាលចងក្រងសំខាន់បំផុតគឺយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4លើមូលដ្ឋាននៃលើមូលដ្ឋានគ្រឹះនៃយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលក្រសួងអភិវឌ្ឍន៍ជនបទបានរៀបចំរួចហើយនៅផែនការយុទ្ធសាស្ត្រអភិវឌ្ឍន៍ជនបទសម្រាប់ឆ្នាំ2019-2023ដើម្បីរួមចំណែកធ្វើឲ្យសម្រេចនៅការអភិវឌ្ឍជារួមរបស់ប្រទេសជាតិទាំងមូលនៅក្នុងអាណត្តិរបស់រាជរដ្ឋាភិបាលសម្រាប់នីតិកាលទី6នៃរដ្ឋសភាក្របខ័ណ្ឌយុទ្ធសាស្ត្ររយៈពេល5ឆ្នាំគឺពីឆ្នាំ2019ដល់2023ដើម្បីបន្តអភិវឌ្ឍជនបទសម្ដៅលើកកម្ពស់គុណភាពនិងគុណតម្លៃនៃការរស់នៅរបស់ប្រជាជននៅតាមជនបទមាន4សំខាន់ទី1ពង្រឹងស្ថាប័នកសាងសមត្ថភាពនិងអភិវឌ្ឍធនធានមនុស្សគឺជាកិច្ចការដ៏សំខាន់ក្នុងការពង្រឹងអភិបាលកិច្ចល្អនិងការអភិវឌ្ឍប្រកបដោយនិរន្តរភាពទាំងនៅថ្នាក់ជាតិនិងនៅថ្នាក់ក្រោមជាតិដើម្បីចូលរួមចំណែកក្នុងការអនុវត្តកម្មវិធីកំណែទម្រង់សំខាន់សំខាន់របស់រាជរដ្ឋាភិបាលឲ្យកាន់តែមានប្រសិទ្ធភាពទី2បង្កើនការស្ថាបនាការជួសជុលការលើកកម្រិតដល់ហេដ្ឋារចនាសម្ព័ន្ធរូបវន្ត
គមនាគមន៍និងសេវាសាធារណៈបន្ថែមទៀតឲ្យបានដល់គ្រប់ច្រកល្ហកនៃតំបន់ជន់បន់ជាពិសេសតំបន់ដែលមានសក្តានុពលសេដ្ឋកិច្ចខ្ពស់ទី3លើកកម្ពស់សុខភាពការអប់រំនិងលក្ខខណ្ឌនៃការរស់នៅស្អាតការហូបស្អាតភូមិឃុំមានបរិស្ថានរស់នៅស្អាតដែលជាផ្នែកមួយជួយជំរុញឲ្យលក្ខខណ្ឌនៃការរស់នៅរបស់ប្រជាជននៅជនបទមានលក្ខណៈកាន់តែសមរម្យនិងទី4បង្កើតការងារមុខរបរសហគ្រិនភាពនិងសកម្មភាពសេដ្ឋកិច្ចក្នុងការចូលរួមដោះស្រាយបញ្ហាជីវភាពរស់នៅប្រចាំថ្ងៃបង្កើនផលចំណូលសម្រាប់គ្រួសារដែលជាកត្តាសំខាន់បំផុតពុំអាចខ្វះបាននៅតាមជនបទយើងសប្តាហ៍នេះចា៎សូមអរគុណអាដាមចា៎លោកលោកស្រីប្រិមទូរទស្សនិកជនជាទីគោរពដោយសារតែពេលវេលារបស់យើងមានកំណត់ជាខ្ញុំសូមអនុញ្ញាតសម្រាប់នៅក្នុងវគ្គទី1បន្តិចសិនយើងបន្តនៅកិច្ចពិភាក្សារបស់យើងនៅក្នុងវគ្គទី2ជាបន្តទៅទៀតដូច្នេះនៅក្នុងពេលនេះអនុញ្ញាតសម្រាប់បន្តិចសិន